អូខេសួស្តីអ្នកគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទវ៉ាន់ទៅតាមដងទៀតអីហើយថ្ងៃនេះផងដែរខ្ញុំមានវីដេអូថ្មីដើម្បីចែកជូនអ្នកគ្នាទស្សនាម្ដងទៀតអីហើយបានមួយរយៈធំនេះផងដែរដោយសារតែខ្ញុំធ្វើការរវល់អញ្ចឹងអត់មានពេលថតឲ្យទេហើយថតនេះផងដែរគឺថតនៅពេលយប់ទៅហ្នឹងហើយអ្នកគ្នាបាទអ្នកគ្នាមើលបានគឺថ្ងៃនេះខ្ញុំមកប្រាប់អ្នកគ្នាពីរបៀបមើលត្រីមុនចេញខំអញ្ចឹងណាតើវាអួតមិនបានយើងអាចយកទៅខំបានអូខេកុំឲ្យរងចាំពេលវេលាយូរចូលទៅដល់វីដេអូរបស់គ្នាក៏ប៉ុន្តែកុំភ្លេចចុច like subscribe ក៏ដូចជាសញ្ញាកណ្ដឹងម្នាក់មួយទៅដើម្បីទទួលវីដេអូថ្មីពី channel របស់ខ្ញុំបាទវ៉ាន់ទៅតាមម្ដងទៀតចឹងណាអ្នកគ្នាបើអាចមើលបានត្រីដែលយើងអាចយកចេញទៅខាំបានគឺគេថាវាអួតបុកកែបុកអីចឹងណារហ័សរហួននិងកម្លាំងមាំមួនសុខភាពវាល្អទើបយើងអាចយកទៅខាំបានបើសិនជាគេថាត្រីយើងអត់សូវហែលអត់សូវអួតហើយអ្នកគ្នាយកទៅខាំគឺដឹងតែចាញ់គេ 100% ហើយបើអ្នកគ្នាចង់ដឹងថាធ្វើម៉េចបានត្រីកាចអ្នកគ្នាចូលមើលក្នុង channel ខ្ញុំអ្នកមួយទៅនឹងឃើញវីដេអូរបៀបសីត្រីកាចឲ្យអ្នកគ្នាបាទអញ្ចឹងអ្នកគ្នាមើលត្រីរបស់ខ្ញុំបានគឺកាចខ្លាំងមែនតើគឺអួតគឺលឿនរហ័សទាំងពីរតែម្ដងជាមួយនឹងការអួតជាមួយនឹងការហែលរបស់វាគឺល្អនិយាយរួមទៅគឺអាចយកទៅជុលបានអញ្ចឹងអ្នកគ្នាបាទហើយបើអ្នកគ្នាត្រូវការក៏អាចតាក់ទងឬក៏ឆាតមកកាន់ខ្ញុំបានដូចគ្នាគ្រាន់តែ comment នៅខាងក្រោមទៅខ្ញុំនឹងធ្វើការប្រាប់អ្នកគ្នាថា Facebook ខ្ញុំឈ្មោះអីឬក៏លេខទូរស័ព្ទចឹងណាអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចមើលលេងទៅគឺ MM មែនតើជាមួយនឹងការជុលអាពីរក្រុមនេះគឺធ្លាប់ជុលចំនួនខាងនៅកែវធម្មតានោះអាហ្នឹងជុលវាបានទៅតែម្ដងទេតែនៅកែវកញ្ចក់គឺជុលបានចំនួន2ដងហើយឈ្នះគេទាំង2ដងអញ្ចឹងណាអ្នកគ្នាគូទី1គេជុល5នាទីនិងគូទី2ជុលត្រឹមតែ2នាទីទេគឺអែមតែនអញ្ចឹងនៅកែធម្មតានេះគឺវាជុលចំនួន3នាទីជាងបានឈ្នះគេអញ្ចឹងគឺវារៀងយូរខ្លាំងមែនតើតែអ្នកគ្នាត្រូវការក៏អាចតាក់ទងមកដូចគ្នាគឺតម្លៃសមរម្យខ្លាំងមែនតើហ្នឹងហើយកុំភ្លេចណាអ្នកគ្នា channel របស់ខ្ញុំមានលក់ត្រីក្រឹមនិងវីដេអូផ្សេងចែកម្លែកច្រើនទៀតកុំភ្លេចជួយចូលមើលម្នាក់មួយទៅហ្នឹងហើយកុំភ្លេចជួយចុច like subscribe ក៏ដូចជាសញ្ញាកណ្ដឹងម្នាក់មួយផងហើយវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទអ្នកមកក្រោយដែលអត់ទាន់ចុច subscribe កុំភ្លេចជួយចុចម្នាក់មួយទៅដើម្បីទទួលវីដេអូថ្មីពីខ្ញុំទៀតចឹងណាអ្នកគ្នាហ្នឹងហើយអ្នកគ្នាបាទបាយអ្នកគ្នាជួបគ្នានៅវីដេអូក្រោយជូនពរអ្នកគ្នាសំណាងល្អនិងមានតែសុខភាពល្អនិងជួបតែរឿងល្អនៅក្នុងពេញមួយជីវិតផងដែរអូខេអរគុណអ្នកគ្នាដែលបានជួយជាវក៏ដូចជា subscribe ព្រមទាំងសញ្ញាកណ្ដឹងផងដែរ